ថ្លាប្របីគុណទូអក្សរាទាំង33រវៈលោកអ្នកដែលជាមេដាបៃតាជាពពទេវីពពាចាលោកប្រោក្នុងរោងជ័យព្រាមបរោហិតបណ្ឌិតកវីអស់លោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមគោរពបណ្ឌិតពិធីសុភីតបតែងសំអាងការល្អល្អះល្បីឈ្មោះទូទាំងរដ្ឋាភិបាលកាត់អោនប្រានសំខាន់តៃត្បិតអីអ្នកលេងពឹងបញ្ញាប្រាថ្នាមិនចង់ឲ្យខុសអ្វីតែខ្លាចខ្លាចមាត់ផ្លាត់សំដីដូច្នេះប្រណីមេត្តាខ្ញុំផង ទីកាត់សក់បកក់ស្រីរកឱកាសជ័យកន្ត្រៃតុបនេះក្រែងមិនបានដូចប្រាថ្នាចឹងគិតថាខ្ញុំបាទហៅក្មួយស្រីខ្ញុំម្នាក់ទៀតដើម្បីមកពិភាក្សាការងាររកក្រាស់ជ័យកន្ត្រៃតុបនេះផងអញ្ចឹងនាងមិនដឹងទៅណាទេស្មាននេះហើយមិនទាន់ឃើញមកជួបសោះអឺស្រីទូចអើយីមិនស្រីទូចបាទវាមិនសូវធំដែរហើយជាទូចទៅស្រីទូច ចា យីទៅណាមកអីចេះខែហ្នឹងមិនបើស្រុកហ្នឹងមិនសូវមានអីទេបើទៅខាងសុកចកាវាសំមកទៅបកជួអាចារ្យឬចន្ទី តែបាត់អាទិត្យមិនឃើញទេបាទអត់ឃើញចំ អាទិត្យនេះភ្នែកអន់ដែរ មក តែឲ្យជន់មីជើងអញឃើញដើរមកម្ដុំទៅហ្នឹងឥឡូវវាថាអត់ឃើញដែរ រត់ឃើញ មើលអញទៅមុខទៀតមើលអឺកតូច ចានៅចិត្តផ្ទះកទូចរត់ទូចមក អញមិនហៅឌៀមដាមទេណា ហ្នឹងហើយនៅម្ដុំហ្នឹងឈ្មោះកទូចមានណា មាន ហ្នឹងហើយរំហាន់វាយឡើងហើយ ហើយហៅម្ដងទៀតអឺកតូច ហេ ហៅឲ្យម្ដងខ្លួន ប្តីកទូចនៅហ្នឹងសោះហ្នឹង នៅនឹងបានអន់ជើងហើយឥឡូវ ហ្នឹងហើយ ទៅមិន ហេមែនទេឥឡូវគេហៅជើងកាង នោះ ហ្នឹងហើយ ទាន់បានក្រាស់កន្ត្រៃនឹងវាមិនទាន់បានគ្រប់ អត់ទាន់បានគ្រប់ ការងារសពមុខតាំងពីចុងភៅតាំងពីធំដែលអកកេះដែលផ្កាយព្រឹកអីនោះជួលបានអស់ កា ហើយ យ ព្រឹកតន្ត្រី ប៉ុន្តែនៅខ្វះក្រាស់ជ័យកន្ត្រៃទឹកអ៊ំក៏មិនដឹងទៅពឹងណានាដែលជាអ្នកគួសមចេះរកនៅរបស់ទឹកនឹងទាំងនេះទេណា អូអ៊ំបាច់ភ័យទេអ៊ំឯងពឹងលើខ្ញុំណារងថ្ងៃណាបានថ្ងៃហ្នឹងរងម៉ោងណាបានម៉ោងហ្នឹងប៉ុន្តែខ្ញុំមានដៃគូមួយទៀត អើអ៊ំក៏មិនហ៊ាននេះទេព្រោះ និយាយ ថា ខ្ញុំមកពីរអ្នកដែរអ៊ំ មកពីនេះ ចាមកជាមួយអាក្រប7 ចំអីឯងធ្លាប់ឮល្បីឈ្មោះគេអាក្រប7ក្រប7ហុចក្មួយឯងមានក្រប7គេដែរ ខ្ញុំផ្ទះខ្ញុំមានប៉ុន្តែខ្ញុំអានឹងស៊ីអស់ហើយយកទៅដាក់វាឥឡូវវាហៅវាក្រប អញ្ចឹងចង់ក្មួយឯងអស់ក្រប7ហើយបានទៅលើអានោះអស់ហើយចុះ 7វាស៊ីអស់ហើយ អឺចំក្រប7មកក្របថែមិនគួងណា ហេក្រប7មកក្របនេះប្រហោមកដល់ឯងទុកចិត្តតែនិយាយមើលងាយគេស្រីហ៎ឃើញគេស្រីណាគេមិនមែនតឡងមូលទេខ្ញុំប្រាប់ទៅ អើអញដឹងហើយវាតឡងកប៉ែតនេះ ស្អីគេតឡងកប៉ែតមិនគេដែរ គេមកគេសិតតែវាយខ្សែក្បាត់ពាក់ខ្សែឈាម ហ្នឹងហើយគេកាំងពី ឯងឆ្លើយខ្ញុំទៅបានក្បាលអត់មានសក់ ក្បាលអញ្ចឹងមែនប៉ុន្តែកដាលនៅគ្រាន់ណា ណាខ្ញុំមិនចង់និយាយ មកវិញក្តិតទៅទេ អើយខ្ញុំលាកខោមកមិនថាចឹង អើច្រឡំថ្ងៃនោះធ្លាក់ខោ តែថ្ងៃហ្នឹងអឺលោកសេដ្ឋីខាងស្រីគាត់ថាអើយអាណិតអ្នកភ្លេងមកពីឆ្ងាយចឹងណាហើយគាត់ដាក់មកខាងអាំងប៉ាវហ្នឹងដល់ព្រាសើខ្ញុំថាដៀលថាណែខ្ញុំមិនចង់និយាយពីលបងឯងណានឹងឲ្យគ្មានស្អាតអី ដកអាំងបាយ10រៀលចេញដាក់ខ្លោងទ្វារផ្លាច់មិនបងក្រិតទៅទេ ហ្នឹងតើហ្នឹងហើយអូទេជួលថាអត់បានចឹងថាអើយស្ដាយឯម្នាងហើយចង់បានក្រុមភ្លេងហ្នឹងណាខ្ញុំថាអមអើយធ្វើម៉េចបើជួ វា ល ចូលចិត្តលេងស្ទីលដូចគូចឹង ចា បាទទីបើកុក ស្នាខ្ញុំថាមិនប្តីប្រពន្ធទេអូម៉ែខ្ញុំដាច់ខាតទៅគឺថារឿងអ្នកភ្លេងមួយមិនថាភ្លេងស្មៃភ្លេងសម័យឬភ្លេងបុរាណឲ្យតែអ្នកប្រើគ្មានទំនេរទេដៃពីរជើងពីរជាន់ផងវាយផងគាត់ថាខ្ញុំវាយឃើញចេញភ្លើងផ្លេតផ្លេតតាម មែនបើ ហ្នឹងហើយ ទៅ ជន់ចង់អាយៈស្គរ បើគេធម្មតាបានតែដៃឯយោងនេះអាទឹកហ្នឹងទាំងជើងទាំងដៃ ទាំងដៃទាំងជើងឥឡូវពេលយប់ទៅប្រមើលលេងជន់យើងផងវាយយើងផង ជន់វាយជន់វាយ អ่า បើម៉ែខ្ញុំគាត់ថាអត់ឲ្យយកប្រពន្ធអ្នកចម្រៀងដែរ មិនបាច់បានចឹង គាត់ថាចេះប្រពន្ធអ្នកចម្រៀងធ្លាប់ច្រៀងថ្ងៃហ៎ជួនដើមឃ្លៀតអ្នកភ្លេងសម័យក៏ដោយភ្លេងប្រពៃណីក៏ដោយកាលណាច្រៀងមិនកាន់តាមក្រូកាន់តាមក្រូយ៉ាងមកមិនមិនដំបូងមិនផ្លុំផ្លុំផ្លុំអត់លឺហ៎គោះគោះមើលលោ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 អត់លឺអត់លឺតាំងតាំងសវេសវារកខ្សែសវេសវារក បង ខ្សែ កូនកំឡោះសំគ្នាណានឹងឯងមានប្រពន្ធគ្នាគីឡូប្រពន្ធគ្នាដែលថ្លឹងគីឡូអត់អត់ដែលថ្លឹងគីឡូទេ សង្សង្ស័យតែចេះបើឡើងសៃវៀនគេធ្វើការគីឡូស្មើគ្នាគេលោដល់គីឡូខ្វះអីចឹងទៅពិបាកថែមណា ចាអត់អីទេខាងស្រីគីឡូតិចជាងក៏ខ្លាំងដែរងាប់ហើយ ចំ អត់ដឹងនៅណាទៀតត្រឹមប៉ុណ្ណហើយលេងមកជាមួយគ្នាសោះតែឥឡូវមិនដឹងកិច្ចនៅណា រើសសបកកំប៉ុង អូ បាត់ មិនដឹងទេ អើយអានេះ អូយចាប់ហើយ អឺថ្ងៃនេះបានពីរហើយចំណាយហើយតែឈ្នះវាបានយកមិន50000អូយខ្ញុំអីអត់មានលុយចង់ដៃមេថ្ងៃហ្នឹងហ៎តែចង់ដៃមេ ចាប់ហើយហើយគេខ្លួនឯងឲ្យគេដឹងហ្នឹងហើយ ងាប់ហើយសើកំងតែមកផ្តាទៅមកជ្រៀងជ្រៀងបានតែមួយម៉ាត់ អើបើគេចេះតែផង អត់ស្ដាយភ្លេងគេទេហ៎ អើយណាអើណាអើអត់តបានមកកំប៉ុងថ្ងៃនេះមិនតិចអើយជំរាបសួរមេអូយមេខ្ញុំមួយទៀតនោះយកមិនក្តោតមកពី10យប់ ស្អីគេក្តោក្តោហ្នឹងហ៎ អើយក្តោខ្ញុំលេងលបែងអើយបាតនាកុយនេះកុយឯងកុយយកវិញដល់តែគេផ្ទះហើយដល់ពេលដើរកុយឯដើរមិនចុះសាច់ធ្វើរៀបដើរចាប់អើជើងនេះយកមិនទៅខោអស់មកពី10យប់ដាក់ប្រពន្ធប្រពន្ធអត់ក្រើបទេណា អើសំមុខដេកដេក អត់ដឹងដឹងជិតឆក់មកបានឲ្យប្រពន្ធមក អូយស្អីទៅស្អី អើយពុកមាត់ពមីខាក់មកអាសូពមីល្អទៅសឹកស្កើហើយកលោមកច្រឡំស្ដាំតិចច្រឡំតាចំពុកទូអស់គ្នាលីងអើយមិនដែលមកលេងបានភូមិតពាំងអានង វេតួប្រពែ គេហៅតពាំងអានង អានឹងចាស់បុរាណឥឡូវគេដូរហើយ អឺដល់ហ่ะអើអត់មានប្រាប់ថាហេតពាំងនេះវាមកខ្ចីហ្នឹងដូចកំមុំបាញ់ដល់ទៅម៉ែមកជើងមកអូយជាក្រាញ់សុត ប្រអាប់ហ្នឹង អេជំរាបសួរខ្លួន អេកុំនិយាយឥឡូវបានមួយហើយកុំភ្លើ ជំរាបសួរខ្លួនហើយខ្លួនឯងក្តាប់អីបើអត់មានគេហងអីខ្ទប់ពុជអើបើជឿចាក់តែមិនសត្វលេងកដោកដោសិតអាយុ5 10 6 10ប្រចាំកូន3អស់ហើយ អត់ទេយើងអត់ទាន់បានដឹងទេជំរាបសួរបង លើកដៃស្វែងមិញនាង អេមកដឹកដៃថ្មីមិញខ្ញុំនេះជំរាបសួរចឹងបានទៅថ្ងៃ អូយមើលទៅអាណាបានស៊ីរីអាចរហូតរោងណាក៏ដឹករោងណា អារឿងហ្នឹងឯងបាញ់ដើមខ្លាចអាណាហ្នឹង អើជ័យត្បល់អ្នកស្មានអ្នកគេថាមិនមាន ជ្រៀងអត់ទៅប្រូវាអ្នកលេងមិនលេងទេហ្នឹងហើយ តែបានឃើញបែធ្លាប់ចាក់ក្តាប់ហើយជំរាបសួរបែហើយគ្រូបែចាក់ក្តាប់ហើយដល់ពេលឈឺឈឺដល់ពេលឈឺគឺអើយលោកគ្រូបែក្តាប់ទៀតអើយអើយអើយថ្ងៃនេះខ្ញុំសំធ្វើឈួតទេមិនថាហើយចោល50000ទឹកឲ្យប្រពន្ធគាត់ទិញផឹកទិញបើ អូ អើយត្រង់ធ្វើឈួតទៅលោកអើយលោកខ្មាស់គេដែរតើអឺអាណាមិនខ្មាស់គេមានឆ្កែសុប ហ្នឹងហើយ អើយថតថត ឲ្យឯងដឹងមិនដែរម៉ាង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 ស្រាប់ឲ្យអាំងប៉ៅហ៊ូកុំអូម្នាក់ពី3ពី3ហើយល្អហើយស្រាប់ទី កុំយកអាខាគេម្រាយគេនោះម្រាយគេ ចា មិនគេជេរម្រាយហ៎ ឥឡូវ ប្រពន្ធបានហើយប្រពន្ធមួយតែឆ្មាពីរនេះអញបីទៅឯណោះ នៅណាមួយទៀត ផ្លាក់ម្រងទៅលេងតែនងញាប់ញាប់ឃើញនងខ្ចីពេកត្រូវទៅអស់បើបីអាចក់វងវត្ត ចេះទៅភ្លឺណែឥឡូវអញ្ចេះយើងដល់ពេលដល់វេលាទៅរកក្រាស់ជ័យកបិតកោកៃប៉ុន្តែ ម៉ែមើលដៃវាដូចបាល់វិញដបោកឯងឆ្មាលពោះយកពោះមកតាមហ្នឹង ហ្នឹង អាចសង្ស័យលូកអាសាលូកផកគេនេះបានអញ្ចឹងណា លោកស្អីគេ លូកបានទៅព្រែកមានឯង បែរមកកាន់នេះ អឺតែមានគេស្អាតដែរគេនេះ ហ្នឹងហើយ បរោះសង្ហាដូចថា អូយខ្ពើម៉ាស់ គាត់ឲ្យយកដៃទៅប៉ះព្រូ អីគេគ្រូហ៎ អ่ะគាត់ទៅប៉ះអញ្ចឹងម៉ែមើលព្រូ50ម៉ឺនដល់វាអត់មានលុយខ្ពើ ឥឡូវពីរអ្នកហ្នឹងគឺថាពីណាអ្នកចាក់សាំងហ្នឹងដើម្បីជីកទៅរកក្រាស់ជ័យកស្រីទឹក ចាប់ដៃមួយម៉ាក់ ពួកម៉ាក់ហ្នឹង យកពួកម៉ាក់ហ្មង អអាសម្លាញ់ ខ្លាញ់ អើហើយម៉ែឯងមកណា មកដែរ អាមកជំរាបសួរម៉ែមួយណាម៉ែមួយណាអឺម៉ែស្អាតដល់អាអញមិនដឹងថាម៉ែស្អាតទេយកពួកម៉ាក់តាំងពីជូរ ហ្នឹងពីរអ្នកហ្នឹងខ្លាចគ្នា តាក្រំ ឥឡូវ អាឡាពួកម៉ាក់ផងណា ហ្នឹងហើយយើងពួកម៉ាក់ត្រូវផឹកពីរអ្នក ហើយផឹកគូងនឹងអញផឹកមួយឯងទេ ហ្នឹង រំដូចគ្នា អពាក់កណ្ដាលអានេះម្ដង ហើយនេះហើយអីទេឡើយ នេះហើយផឹក មកអាណាមកនេះអត់ថ្លើមរស់កើតតា អា តើមានថ្លើមអញផឹកដែរអញបន្ថយអាមិនតាដៃជើងវាល្អដែរដល់អត់មេដៃមួយអីនេះដល់ឡាន3ទៅចាំលៀងអានេះកុំមកទៅ លឿនមកដាក់អាំងទៅរកក្រាស់ជ័យប្រហែល អីឯងងើយដែរទៅមើលអានេះសិតមុនមុខវាអើយ អស់នៅ អើយ ចាឥឡូវយើងនាំគ្នាទៅរកកបិតកងកៃក្ដៃសាពះឡើង បាទឥឡូវអ្នកពីលើកដៃសាពះឡើងខ្ញុំឡើងអាទិត្យ ចាអញ្ចឹងយើងបួងសួងទាំងអស់គ្នាកុំប្រុសកុំស្រីកុំលើកដៃឡើងចា បាទបងសុំដល់ស្កាត់ទេវរាជទៅស្ដេចទេវតាអាកោលោកគេហៅលើកទៅអញឡើងចង់បងសួងអានៅនឹងតងាញឥឡូវបាទសូមបងសុំដល់ស្កាត់ទេវរាជទៅស្ដេចទេវតាខ្ញុំបងសុំកាលណាឲ្យបានកត្រីមាសកត្រីប្រាក់សេចក្តីអញឡើងទៅ បាទឥឡូវមកសួងរឹងកត្រៃទឹកចាក់ទឹកយកមកកាត់សក់ប្រកាសស្រី ចាឥឡូវសូមសួរបន្តិច សម្បត្តិ ចា ទឹកអប់បងទឹកអប់ទៅបងអឺអានេះសុំខ្ញុំហៅខ្ស៊ីខ្ស៊ីខាងទៅស៊ីដូចផោមចឹងបងបាយទៅបាញ់បន្តិចទៅកុំសោកពេកបាញ់ទៅចូលមាត់ឈ្ងុយទេទៅបាញ់នេះឈ្ងុយណោះក្បាលនេះតែបាញ់3ខែ អើយអានេះគេហៅស្អីទៅអាចាក់ទឹកបងរំមុខទៅស្អាតដែរស្អាតអានេះនោះស្អាតដែរ ស្អាត អឺអានេះស្អាតដែរ អត់ ហ៎នេះស្អាតដែរអត់មួយសៅយកវិញចឹងណោះខ្ញុំអានេះស្អីគេអឺការ៉េមកញ៉ាំបានទេបានលៀប8ខ្ញុំចាំថាជ័យខុសតាមខ្ញុំណាជ័យអង ជ័យ សួរ ស៊ូ អាកាត់សក់បង្កក់ស្រីពិតជាមែនស្រីសួស្រីមែនអង មែន ផ្លែឈើគេរៀបកាត់សក់មែនអង មែន អើបើមែនទុកវិញតែរួចអញបាន5000ទៀតតែទាំងឯងទៅទៅទៅអឺបានសំបូរមកកញ្ចប់ទៀត អូចាពុកអើយអើយចាពុកអណាអើយខ្ញុំណកំក្រៃអើយជុំតអមេបាខ្ញុំណកំក្រៃអើយ ចាលោកពេញទៅល្មើមើចាលោកពេញចិត្តដែរទេ ពេញចិត្តទេ ចាលោក ស្រីពេញចិត្តទេ ហើយបើពេញចិត្ត ចាបើពេញចិត្តចា ដាក់ច្រើនច្រើនមកឯនេះចងដៃគេដែរដាក់ទៅច្រើនកាលណាល្អកាលនោះមួយមួយម៉ែហូតមកទ្បៀទូចអូយកដាស់5000ដាក់មើលអត់មុខគេដែរនោះមកអឺហើយលុយថតថាលឹបក្រាប់ដល់លុយអញដឹង ចាអរគុណចាចាឥឡូវនេះនេះចាប់តាំងពីពេលវេលានេះរហូតតទៅលោកណាចាអរគុណច្រើនចាសូមប្រសិទ្ធពរជ័យចាជូនដល់លោកប្រុសលោកស្រីចាចាអរគុណចាសូមឲ្យបានសុខភាពកូនប្រុសនិងកូនស្រីចា ចាអរគុណច្រើននៅថែរក្សាកូនចៅចាសូមឲ្យបងរកទទួលទានមានបានចា។